សួស្តីថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនទាំងអស់មកថែរក្សានឹងការពារទៅលើទឹកថ្នាំម៉ូតូ2020បាទការការពាររបស់ម៉ូតូទឹកថ្នាំ2020នេះគឺយើងត្រូវថែរក្សាដូចជាទៅលើទឹកថ្នាំដែលយើងទៅតែនឹងទិញថ្មីតើយើងគួរទៅធ្វើដូចម្តេចដើម្បីការពារទឹកថ្នាំរបស់ម៉ូតូយើងឲ្យវាបានយូរហើយនឹងស្អាតល្អបាទគឺយើងត្រូវទិញម៉ូតូថ្មីគឺយើងត្រូវបិទស្កុតឲ្យហើយតែម្ដងដើម្បីការពារទៅលើទឹកថ្នាំបាទសម្រាប់ស្កុតនៅខាងហាងយើងខ្ញុំនេះគឺជាស្កុតល្អលេខ1ដែលអត់ទៅមើលទៅគឺថ្លាដូចកញ្ចក់អញ្ចឹងគឺវាអត់មានស្នាមកូតដូចស្កុតខាងក្រៅទេបាទគឺស្កុតគឺគេហៅថាស្កុតនេះគឺហៅថាស្កុតកញ្ចក់បាទស្កុតកញ្ចក់ហើយជាងក៏មានជំនាញបទពិសោធន៍នៃការបិទនេះគឺ4-10ឆ្នាំហើយប្រហែលជា10ឆ្នាំឡើងលើបាទការបិទស្កុតនេះដែរគឺគាត់មានជំនាញខាងជាទៅលើស្កុតហ្នឹងគឺអត់មានស្នាមទៅលើទឹកថ្នាំទេគឺគាត់រៀនមានជំនាញល្អល្អសម្រាប់អត់ទៅលើម៉ូតូរបស់យើងតែម្ដងបាទដូចនេះសូមយើងតាមដានដើម្បីការអត់របស់គាត់បន្តិចបាទសម្រាប់ម៉ូតូថ្មីនេះគឺគាត់ទិញមកគឺគាត់អត់តែម្ដងបាទការអត់នេះគឺមានលក្ខណៈល្អសម្រាប់ការពារទៅលើទឹកថ្នាំបាទបាទដូចនេះជាក់ស្ដែងតែម្ដងគឺគាត់បាទអត់បាទសម្រាប់ស្កុតនេះគឺយើងអត់ហើយគឺមានលក្ខណៈភ្លឺដូចទឹកថ្នាំអញ្ចឹងបាទអត់មានស្នាមទេសម្រាប់ម៉ូតូថ្មីនេះអ្នកខ្លះគាត់តែងនិយាយថាទិញភ្លាមអត់ភ្លាមគឺវាមានលក្ខណៈថាមិនជាប់បាទតែម្ដងទេមកខាងក្រុមហ៊ុនយើងខ្ញុំគឺគាត់បានជូតសម្អាតទៅលើទឹកថ្នាំកុំឲ្យវាមានទឹកថ្នាំដូចជាមានជាតិខ្លាញ់ជាតិប្រេងអត់ទៅវាមិនជាប់បាទគឺគាត់បានជូតសម្អាតយ៉ាងល្អរួចហើយក៏គាត់បានបិទទៅលើទឹកថ្នាំដែលគាត់ទើបតែនឹងទិញនេះដើម្បីការពារទឹកថ្នាំនឹងឲ្យវាភ្លឺរលោងចែងចាំងប្រើប្រាស់បានយូរបាទមិនថាតែម៉ូតូថ្មីនោះទេបងប្អូនដែលគាត់ប្រើប្រាស់ម៉ូតូដូចជា018ឬក៏019បងប្អូនក៏អាចយកមកបោះអ៊ុតនៅក្រុមហ៊ុនយើងខ្ញុំបានដូចគ្នាបាទគាត់គឺមានស្កុតល្អល្អសម្រាប់បិទជូនបងប្អូនទាំងអស់បាទហើយក៏តម្លៃវិញគឺធូរថ្លៃទេបងប្អូនលើទីផ្សារនេះគឺគាត់បោះបិទគឺធូរថ្លៃទេហើយគាត់ទៅនីឲ្យរយៈពេល1ខែបើសិនណាជាបិទទៅមានហើបមានប៉ោងកន្លែងណាគឺយើងអាចយកមកឲ្យគាត់ជួសជុលបន្ថែមបានវិញគាត់ចាប់ដើមបិទកាត់ដបូផ្ទៃខាងមុខគាត់ចាប់ដើមជានឹងអ៊ុតបន្ថែមទៅលើទឹកថ្នាំហ្នឹងគឺគាត់បានរោលដើម្បីឲ្យទឹកថ្នាំរបស់យើងហ្នឹងអត់ទីរៀបហើយនឹងកុំឲ្យមានហើបប៉ោងនៅខាងមុខជាបាទគាត់គ្រប់ថែមបាទសម្រាប់តែមកក្រោយនេះវិញគឺគាត់បានអ៊ុតជាដល់គាត់ទទួលមានបទពិសោធន៍ល្អជាទៅគឺមិនមានការស្នាមទៅលើទឹកថ្នាំគឺគាត់មានបទពិសោធន៍យ៉ាងល្អតែម្ដងបាទដូចនេះសូមបងប្អូនទាំងអស់ដែលគាត់តែងតែទិញម៉ូតូថ្មីហើយគឺយើងត្រូវអ៊ុតឲ្យហើយទៅដើម្បីការពារទៅលើទឹកថ្នាំដើម្បីឲ្យទឹកថ្នាំម៉ូតូរបស់យើងប្រើប្រាស់បានយូរប
បាទគាត់ចាប់ដើមជាទៅលើតែមគាត់ជាយ៉ាងល្អបាទដើម្បីការពារកុំឲ្យប៉ះទៅលើតែមរបស់ម៉ូតូក៏ឡូវាមានកូដនឹងរលត់លក្ខណៈគាត់ជានេះគឺដៃគាត់ស្មើចេះតែម្ដងអត់មានញ័រអត់មាននេះទេគឺបទពិសោធន៍របស់គាត់នេះគឺរាប់ឆ្នាំមកហើយអរគុណសម្រាប់ការតាមដានវីដេអូខ្លីៗក៏ដូចជាការចែករំលែកដល់បងប្អូនទាំងអស់ដែលគាត់ចង់ថែរក្សាទៅលើទឹកថ្នាំនិងការពារម៉ូតូរបស់គាត់ឲ្យប្រើប្រាស់បានយូរអរគុណជម្រាបលា